ឥឡូវមួយទៀតឲ្យខ្ញុំធ្វើសំណងមួយថ្ងៃ30000បង ហើយធ្វើសំណងមួយថ្ងៃ30000ហើយ ខ្ញុំដល់គេអត់ទាន់រួចកូនមួយក្បត់ប៉ែលទៅផ្ទះលើមួយចឹងទៀត អ៊ីមួយណាដែរអ៊ី នេះអូនណា បាក់ជើងបាត់ហើយអ៊ី ខ្ញុំសម័យ100ខ្មែរខ្ញុំមានផង មានតែនេះទៅ មានទេបងបងខ្ញុំចង់ឈួតហើយ បាទម្ដាយប្អូនប្រុសគ្រាន់តែមកដល់ភ្លាមហ្នឹងគឺស្រែកយំតែម្ដងបងប្អូនបាទហើយគាត់ខាត់អត់ឲ្យខាងរថយន្តសង្គ្រោះហ្នឹងយកកូនគាត់ទៅព្យាបាលទេគាត់ស្រែកថាគាត់អត់មានលុយបង់ទេគាត់សុំយកកូនគាត់ហ្នឹងទៅព្យាបាលរកគ្រូខ្មែររកអីវិញបងប្អូនបាទគឺពិតជាអនាធម៌មែនតើដោយប្អូនប្រុសហ្នឹងគាត់ត្រូវបាក់ជើងហើយម្ដាយគាត់ហ្នឹងអត់មានគាត់ធ្វើការស៊ីឈ្នួលគេបានតិចមែនតើអត់មានលុយទេនៅក្នុងខ្លួនហើយគ្រាន់តែមកដល់ហ្នឹងគឺហាមមិនឲ្យពេទ្យយកកូនគាត់ទៅពេទ្យទេដោយសារគាត់អត់មានលុយបង់ ហើយជប់បោកគ្នាបាក់ជើងអញ្ចឹងបើមិនយកទៅពេទ្យធ្វើម៉េចទៅ ខ្ញុំទៅគ្រូខ្មែរមកជាខ្ញុំសុំប្រាក់ទេ មិនទេតែពេទ្យ ម៉ែមិនជាទៅពេទ្យទៅទៅពេទ្យទៅអី អូយអឺមីងយកយកអូនប៉ែតដែរបាទណាមីងអត់ដែរបាទ ទៅពេទ្យរាប់ទៅទៅពេទ្យរាប់ទៅ ពេទ្យរត់ទេអត់អស់ឲ្យច្រើនទេ អស់ទេពេទ្យរាប់ទៅយើង រយតាខ្ញុំតែមិនរយអត់មាន បើអត់ព្យាបាលហើយដល់ពេលមានបញ្ហាធ្ងន់ជាងនឹងទៀតបានអីមិនរត់ទៅវេទនាដល់ម្ដាយទេបានអីជួយគាត់បើយើងពិការទៀតទៅពេទ្យទៅព្យាបាលទៅគេលោបានទួខ្លួនហើយរកលុយចិញ្ចឹមម្ដាយវិញហីទៅគ្រូខ្មែរมันប្រកាសថាជាណាមែនទេ តែគិតមិនទេចឹងអីអើយបាទនេះគាត់អត់ព្រមទៅពេទ្យទេឥឡូវនេះថាគ្រូពេទ្យហ្នឹងក៏នៅដែរគាត់អត់មានសិទ្ធិសម្រេចជំនួសជនរងគ្រោះទេបងប្អូនមកតាមការបញ្ជាក់របស់គាត់គឺសិទ្ធិសម្រេចគឺនៅលើជនរងគ្រោះហ្នឹងតែម្ដងអូនអនឯងបើកបើកលបឿនប្រហែលប៉ុណ្ណាដែរអូនណា កុងទ័រហុកហ្នឹង កុងទ័រហុកឲ្យចុះរថយន្តហ្នឹងលបឿនមិនដែរ យើងថាប្រហែលលបាក់លឿនប៉ុណ្្នឹងបាន ឡានហ្នឹងក៏ក៏លបាក់ប្រហែលប៉ុណ្ណឹងដែរ បាទ អញ្ចឹងឡានឡានហ្នឹងចេញពីផ្លូវណាមកផ្លូវហ្នឹងអាផ្លូវទូចហ្នឹង បាទ ហើយម៉ូតូអនឯងជិះតាមរៀងផ្លូវរៀងធំដែរអញ្ចឹងណាអឺបដ ாய் តាម1300រៀងធំអាឡានហ្នឹងចេញមកផ្លូវរៀងទូចអញ្ចឹង ចេះគេមានត្រូវអត់ទាន់ ហ្នឹងហើយតែចង់និយាយថាពេលចេញមកបាក់ឡានហ្នឹងគាត់ចេញមកលឿនហ្មងឬក៏មិនបានចាប់ប្រាំងមិនទាន់ឬក៏គេចេញមកយឺតយឺត គាត់ចេញមករៀងបងដើរវិញខោបើទៅគាត់យឺតក៏ខ្ញុំអត់បុកដែរបើគាត់យឺតខ្ញុំផុតមុនមកហើយ អញ្ចឹងបើគាត់អញ្ចឹងគាត់ចេញមករៀងល្មមដែរអញ្ចឹង បាទ មកវិឡានេះហ្នឹង បើពេលហ្នឹងបើគេអត់ដេញវាយខ្ញុំក៏ខ្ញុំអត់ស៊ីលឿនដែរព្រោះខ្ញុំដឹងថាផ្លូវហ្នឹងរៀងនេះដែរ មកវិឡានេះបានហើយបប បាទ បើគេដេញវាយចេញពីណាមកគេដេញវាយដេញដេញពីណាមក ដេញដល់ទីឈិតយ៉នពេលព្រោះមានដុំអត់ផងហើយមួកកោផង អូដេញពីអ៊ីអន2មកហ៎ បាទ មានដុំអិតមានមួកកោបទៀត បាទ មិនមែនឆ្លោះគ្នាពីណាមកគេដេញទេណា ខ្ញុំអត់អាចស្គាល់ទេព្រោះខ្ញុំ ជីសុកសុកว่าអឺគេដេញមកតាមមកអញ្ចឹងមក បាទខ្ញុំទៅមកយកគេថ្ងៃហ្នឹងខ្ញុំដែរមកទៅមកលើកដំបូង អឺឥឡូវឥឡូវកម្លាំងជំនាញមកបាទទុកឲ្យខាងជំនាញក៏ដោះស្រាយខាងណាខុសខាងណាត្រូវគេយើងអត់ទាន់ដឹងទេបងប្អូនតែគ្រាន់ចង់បញ្ជាក់ថារថយន្តគាត់ចេញពីផ្លូវអឺដូចអានេះគេហៅនឹងផ្លូវទូចផ្លូវធំបងប្អូនបាទគឺរថយន្តនេះគាត់ចេញមកពីផ្លូវទូច តែចង់ជូនយក បាទនេះផ្លូវនេះគឺផ្លូវ1980អេ1958បាទគឺនេះផ្លូវនេះរឿងទូចបាទផ្លូវ1003នេះគឺផ្លូវរឿងធំបងប្អូនបាទហើយហ្នឹងទុកឲ្យជំនាញក៏ដោះស្រាយថាយ៉ាងណាអ្នកណាខុសអ្នកណាត្រូវមិនចិត្តទៅពេទ្យទេអីហី រយចឹង តែពេទ្យសិន អីអើយទៅពេទ្យទៅមិនមិនក្រែងលោថាបើសិនជាយើងអាចដោះស្រាយបានវាចំណេញខ្លួនយើងដែរដែលយើងឈឺនេះបើយកទៅផ្ទះអីរករកពេទ្យខ្មែរចុះបើសិនជាព្យាបាលអត់ជាអាលួយសាច់អាលួយអីធ្វើម៉េចទៅពេទ្យសិនទៅមិនមិនគេជួយដោះស្រាយឲ្យហើយរឿងនេះ តែគេហៅមីងធ្វើស្រីហើយ ហ្នឹងហើយ ជឿខ្ញុំទៅទុំទុកវាឈឺ ទៅទៅអីទៅទៅ គេវះគេអីអត់ ណាតែសិនណាគេទៅមើលសិនមើលមីងទៅទុកចឹងឲ្យវាធ្វើងអីមីងទៅជឿខ្ញុំ ទៅពេទ្យសិនទៅអីជឿខ្ញុំទៅទៅពេទ្យទៅ ចាំ ណា ក្រោយចាំជួយដោះស្រាយតាមក្រោយ ហ្នឹងហើយហ្នឹងហើយមិនមិន តែមីងត គឺខ្ញុំមានតែឲ្យឡើង តែលោម្ចាស់ឡានគាត់មានចិត្តធម៌មានអីចឹងគាត់ជួយយើងវិញចឹងណាអាហ្នឹងវាល្អសម្រាប់យើងបើយើងយកមនុស្សឈឺទៅដេកផ្ទះមែនប៉ះចំមកលួយសាច់ឲ្យលួយអីដល់ពីការអីដល់កាត់ចាត់ទៀតមិនរត់ទៅលើសដើមទៀតអីចឹងទៅទៅពេទ្យទៅអត់អីទេមិនមិនដោះស្រាយមកពេលពេលឲ្យហើយសិនទៅ ដល់ទៅទាបងស្វាលេចទៅ អូអ៊ីហើយទៅលើកដៃសាពះគេទៅហើយចាំដោះស្រាយតាមក្រោយទៀតបើយើងអត់ទេលើធ្វើម៉េចទុកឲ្យកូននឹងនៅឲ្យលួយសាច់នៅផ្ទះចឹងទៅតនពេទ្យគេនេះគេយកទៅទៅទៅតាមនឹងទៅអ៊ីទៅពេទ្យរដ្ឋនឹងអឺអ៊ីគិតថាពេទ្យរដ្ឋថ្លៃឲ្យចុះហ្មងពេទ្យឯកជនថ្លៃប៉ុណ្ណាទៅព្រោះពេទ្យរដ្ឋហើយនៅអត់ទុកចិត្តហ្មងទៅអ៊ីទៅឲ្យគេទៅឲ្យគេជូនយកទៅពេទ្យទៅឡានគេចាំតោះណាអ៊ីទៅអ៊ីទៅ ថ្លៃតាមថ្លៃអីទៀត អូយអាហ្នឹងគឺខាងរដ្ឋគាត់អ្នកដោះស្រាយទេរឿងថ្លៃឡានថ្លៃអីនោះ ពួកខ្ញុំឲ្យទៅសាលា ហ្នឹងហើយគាត់អត់មានគិតទេទៅ ទៅបែបសិតទៅបែបសិតទៅ ហើយចាប់ឲ្យគេទាលុយពីខ្ញុំខ្ញុំទៅណា ទៅគេមិនដែលយកយើងទៅជួកទេទៅដោះស្រាយឲ្យជើងនេះរួចខ្លួនសិនមកនេះបាទហើយឥឡូវនេះគឺគាត់ព្រមឲ្យគេយកទៅហើយដោយសារតែបងប្អូនគាត់ជួយណែនាំប្រាប់គាត់ឲ្យយកទៅពេទ្យទៅដើម្បីព្យាបាលអញ្ចឹងណាបងប្អូនបាទឥឡូវគាត់ព្រមហើយគឺកូនគាត់នេះគឺគាត់មានគ្នា3នាក់គឺជិះម៉ូតូមួយគ្រឿងហ្នឹងគឺធ្វើដំណើរពីខាងអ៊ីអន2តាមបណ្ដោយផ្លូវ1003គឺគាត់បានបញ្ជាក់ថាមានក្មេងស្ទាវ4នាក់ជិះម៉ូតូ2គ្រឿងហ្នឹងដេញវាយគាត់ដល់អញ្ចឹងគាត់ស្លន់គាត់គាត់ជិះមកហ្នឹងមកដល់ផ្លូវ1003ហ្នឹងចែកនឹង1958វាក់អើជាមួយនឹងឡានរស់រយរស់ស្រយពណ៌ខ្មៅគាត់ចេញពីផ្លូវ1958ហ្នឹងមកហ្នឹងក៏បានបុកយ៉ាងពេញទំហឹងបណ្ដាលឲ្យមនុស្សប្រុសម្នាក់បាក់កផ្លូវហើយមនុស្សស្រីម្នាក់ហ្នឹងក៏បាក់កផ្លូវដែរមនុស្សស្រីហ្នឹងត្រូវបានបញ្ជូនទៅពេទ្យមុនហើយឥឡូវបងប្រុសនេះបញ្ជូនទៅតាមក្រោយហើយម្នាក់ទៀតនោះគឺរបួសច្រើនដែរប៉ុន្តែកលិតដៃកលិតជើងគឺអត់មានបាក់ឆ្អឹងទេបងប្អូនបាទបាទហើយឥឡូវខាងខាងលោកគ្រូពេទ្យហ្នឹងកំពុងឲ្យលើកគាត់ឡើងលើរថយន្តសង្គ្រោះអឺបាទគឺរថយន្តរស់ស្រយតែពណ៌ខ្មៅគឺស្លាកលេខកម្ពុជាបោះ MR ហ្នឹងបាទអសកាត់ហើយម៉ូតូនេះវិញគឺមានការបែកបាក់ខាងមុខកបាំងអីហ្នឹងគឺបែកបាក់អស់ហើយគឺមានស្លាកលេខ 1KN ភ្នំពេញ 1KN 1986បាទគឺធ្វើដំណើរមាន3នាក់ប្រុស2ស្រី1បាទរងរបួសធ្ងន់2នាក់ហើយស្រាល1នាក់បាទនេះគឺការខូចខាតរបស់រថយន្តបាទគឺនេះកាងម៉ូតូនេះអានេះកបាំងម៉ូតូគឺនៅជាប់នឹងកាងរថយន្តនឹងតែម្ដងបងប្អូនបាទនេះជាប់ហ្មងហើយបុកមិនដឹងថាលបឿនប៉ុណ្ណាទេតាមការបញ្ជាក់របស់គាត់សួរទៅបងប្រុសហ្នឹងគាត់ថាគាត់បើកកុងទ័រប្រហែលជា6បាទគឺរថយន្តហ្នឹងគាត់ថាបើកមកប្រហែលជាកុងទ័រ6ដែរនេះតាមការបញ្ជាក់ផងគាត់ទេហើយពេលដែលភ្លាមភ្លាមហ្នឹងគឺខាងអ្នកបើករថយន្តហ្នឹងគឺគាត់បានឈប់រថយន្តនៅហ្នឹងហើយគាត់បានហៅប៉ូលីសឲ្យមកជួយដោះស្រាយនៅហ្នឹងតែម្ដងទីតាំងកើតហេតុនេះគឺនៅតាមបណ្ដោយផ្លូវ1003កែងនឹង1958ស្ថិតនៅក្នុងសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខរាជធានីភ្នំពេញបាទគឺនៅវេលាម៉ោង 1:30 នាទីយប់រំលងអាធ្រាត្រឈានចូលថ្ងៃទី16ខែសីហាឆ្នាំ2026បាទហើយឥឡូវនេះខាងកម្លាំងមូលដ្ឋានហើយនឹងជំនាញគឺចរាចរណ៍ជំនាញចរាចរណ៍នោះគឺបានមកដល់ទីតាំងកន្លែងកើតហេតុហើយឥឡូវកំពុងវាស់វែងបាទទុកទូនាទីនៅខាងសមត្ថកិច្ចចោះខ្ញុំបាននឹងក្រុមការងារសូមអរគុណនិងសូមគោរពលា។